លោកខៀវជាអង្គគាត់ប្រាប់បានដល់គាត់ថាគាត់បាក់ធ្វើនឹងឡុងតាមួនដងហើយតែមិនដែលបានទេម្នាក់ទេហើយលើកនេះគាត់បានបដិញ្ញាថានឹងយកចំណីជ័យជំនះឲ្យគាត់ទៅបានបាទហើយយ៉ាងណាទៅទៀតគឺសូមតាមដានតែណាទាំងអស់គេថាតើគាត់អាចធ្វើបានដូចជាទីចំណីគាត់និយាយដូចខ្ញុំមុននឹងបន្តិចបានដែរទេបាទចិត្តណាទាំងអស់គ្នាបាទThank you.
ที่มีThank you.
ពីពួនI'm going to go to the hospital.